បងប្អូនជាទីគោរពពិភពលោកកំពុងផ្លាស់ប្ដូរហើយជាមួយវាលទ្ធភាពថ្មីកំពុងលេចឡើង Find Your Blessing គឺជាសហគមន៍ Digital ដែលត្រូវបានបង្កើតឡើងជាពិសេសសម្រាប់ព្រះសង្ឃពុទ្ធសាសនាវាផ្ដល់នូវកន្លែងឧទ្ទិសដើម្បីភ្ជាប់ទំនាក់ទំនងជាមួយព្រះសង្ឃបង្កើតទម្រង់ដ៏មានអត្ថន័យនិងចែករំលែកការបង្រៀននិងការយល់ដឹងខាងវិញ្ញាណរបស់អ្នកជាមួយទស្សនិកជនទូទាំងពិភពលោកអ្នកអាចបង្ហោះការបង្រៀនការឆ្លុះបញ្ចាំងឬពរជ័យហើយទទួលបានការគាំទ្រតាមរយៈការបរិច្ចាគពីអ្នកដែលរំជួលចិត្តដោយពាក្យសម្ដីរបស់អ្នកអ្នកក៏អាចចាប់ផ្ដើមគម្រោងរៃអង្គាសប្រាក់ដ៏មានអត្ថន័យដើម្បីគាំទ្រប្រាសាទឬសហគមន៍មូលដ្ឋានរបស់អ្នកលើសពីនេះអ្នកមានឱកាសផ្ដល់ជូននូវវគ្គសន្ទនាតាមវីដេអូឬការហៅទូរស័ព្ទណែនាំអ្នកស្វែងរកតាមរយៈការតស៊ូរបស់ពួកគេការផ្ដល់សមាធិឬគ្រាន់តែមានវត្តមានដោយក្តីមេត្តាជាការតបស្នងអ្នកប្រហែលជាទទួលបានការបរិច្ចាគអស់ពីចិត្តពីអ្នកដែលអ្នកជួយពរជ័យរបស់អ្នកគឺមិនមែនគ្រាន់តែជាវេទិកាមួយវាគឺជាស្ពានរវាងអតីតកាលនិងបច្ចុប្បន្នគ្រូនិងអ្នកស្វែងរកប្រពៃណីនិងពិភពលោកទំនើបប្រសិនបើអ្នកជាព្រះសង្ឃបើកចំហដើម្បីផ្ដល់វត្តមានដល់អ្នកដែលត្រូវការយើងសូមគោរពអញ្ជើញអ្នកឲ្យចូលរួមជាមួយយើងនិងចែករំលែកពរជ័យរបស់អ្នកទៅកាន់ពិភពលោកដោយការគោរពដ៏ជ្រាលជ្រៅក្រុមការងារស្វែងរកពរជ័យរបស់អ្នក